វីដេអូនេះហ្នឹងហើយខ្ញុំធ្វើឲ្យវាតៃសាកហើយអញ្ចឹងនៅពេលដែលបងប្អូនបិទនុយធ្វើម៉េចឲ្យគប់ទៅវាត្រីខំហើយវាលេងអត់សូវចេះបែកពោះបងប្អូនហ្នឹងហើយនេះតៃសាកហើយបងប្អូនអានេះឈ្មោលអង្កែបនេះឈ្មោលឲ្យតែវាមានអាពណ៌ខ្មៅខ្មៅនៅលើកកវានឹងឈ្មោលហើយអញ្ចឹងបងប្អូនបិទលើភ្នែកវាមកចាក់មកស្ទះទ្រូងមួយនេះណាអញ្ចឹងភ្នែកខាងស្ដាំអញ្ចឹងពេលណាភ្នែកខាងស្ដាំបិទមកជើងខាងឆ្វេងបងប្អូនកុំបិទកុំបិទនៅចាក់ពីលើជង្គង់អើផ្លូវនេះចេញមកជង្គង់ណាបងប្អូនកុំចាក់ឲ្យសោះពេលណាបងប្អូនគប់យូរយូរទៅនេះបែកព្រុយឡៃជង្គង់នេះឆាប់ឆាប់អឺខូចនុយហ្នឹងហើយគប់យូរទៅអស់ស្វិតជាងលេងហ្មងអញ្ចឹងបងប្អូននេះចាក់នៅលើជង្គង់នេះណានៅលើជង្គង់នេះក្រោមឆ្អឹងណាបងប្អូនចាក់មកផ្លឹបចឹងមកហ្នឹងហើយចាក់ចឹងមកហើយកាច់ជើងណាប៉ោះណាអានេះកាច់ទៅផ្លូវដែរប៉ោះមកប៉ោះមកចុងជើងមកណាOK តមកទៀតបងប្អូនកាត់កាត់ដៃចេញអាហ្នឹងដែលធ្វើយើងបាក់គប់វាស្ទះខ្យល់កាត់ចេញហ្នឹងហើយកាត់ចេញគប់ស្ទះខ្យល់ហ្នឹងអានេះរៀងកែបរៀងធំផងហើយហ្នឹងហើយរបៀបបិទស្នាប់ចាំមើលខ្ញុំប្រាប់របៀបបិទស្នាប់ខំទៅដឹងតាយើងអត់ភ័យខ្លាចអឺវាអត់ចូលទេនេះស្នាប់ទឹក OK ចឹងបងប្អូនអឺបាត់តាមខ្ញុំមកអានេះយ៉ាងស្វិតហើយលេងសើមិញអត់បានបេះថ្មីយើងដាក់ចូលមកបាត់ដាក់ចូលមកសោកយ៉ាងណែនតិចមកហើយមើលតំណែកវាឲ្យវាងុកចឹងមកហើយកាត់វាចេញស្រឡាញ់ប៉ុណ្ណាកាត់ប៉ុណ្ណឹងនេះកាត់វាប៉ុណ្ណឹងចេញមកតមកទៀតនេះសោកវាកប់មកបងប្អូនសោកឲ្យកប់មកសោកឲ្យណែនមកហើយចុចវាធ្វើបាក់ទៅចុចបាក់លើពេលណាវាខំមិនបានចុចបាក់នៅខាងលើពេលណាវាខំអាស្នាប់នៅកន្លែងនេះវាអត់បែកទេអញ្ចឹងវារបូតឲ្យលើនេះវិញអញ្ចឹងបងប្អូនពេលណាត្រូវកាចខំនេះកាត់ចេញមកពេលណាត្រូវកាចខំខំទៅវាដាច់ស្នាប់ខាងលើនេះដាច់អញ្ចឹងអានេះអត់របូតទេអញ្ចឹងអត់មុតមាត់ត្រូវវាអត់លោតទេបងប្អូនត្រូវចាំអានេះហ្នឹងណាដាក់វាកប់មកកប់ចឹងមកហើយមកចុចកាច់កន្លែងនេះកាច់កន្លែងហ្នឹងដល់ពេលណាត្រូវខំខំពឹងរបូតខាងលើនេះអានេះអត់របូតទេអញ្ចឹងត្រូវវាអត់អត់អឺអត់អត់លោតទេវាអត់មុតមាត់អញ្ចឹងបងប្អូនធ្វើដូចខ្ញុំមក OK ណា OK ឥឡូវខ្ញុំដូរចេញដូរចេញព្រោះនេះយ៉ាងស្វិត